ទស្សនីយជនគ िती មេត្រីនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបានលើកឡើងថាការប៉ុនប៉ងកាល laina ដែលព្យាយាមរារាំងនៅក្នុងការរះ laug របស់ចិននោះគឺគ្រាន់តែជាការធ្វើឲ្យចិនក្តៅក្រហាយចិត្តតែប៉ុណ្ណោះហើយធ្វើឲ្យចិនមានអារម្មណ៍ថារងភៀបអយុធធម៌ចំពោះខ្លួននិងបង្កឲ្យមានភាពខ្វែងគំនិតគ្នានៅក្នុងតំបន់តែប៉ុណ្ណោះនេះបាទតាមការជាងផ្សាយពីទីព្រឹទ្ធសភាព័ត៌មានរយទើ នាយរដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបាននិយាយថាការប៉ុនប៉ងទាំង lain ដើម្បីគ្រប់គ្រងការរះឡើងរបស់ចិនគឺមានតែធ្វើឲ្យចិនក្តៅក្រហាយនិងមានអារម្មណ៍ថាខ្លួនឯងរងភៀសអយុត្តិធម៌ព្រមទាំងបង្កឲ្យមានការខ្វែងគំនិតគ្នានៅក្នុងតំបន់តែប៉ុណ្ណោះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទើលោកអាន់វ៉ាអ៊ីប្រាហ៊ីមធ្វើកកកត់សម្គាល់បែបនេះក្នុងសនតរកម្មសកលវិទ្យាល័យចិត្តអូស្ត្រាលីក្នុងទីក្រុងកង់បេរ៉ាកាលពីថ្ងៃប្រហ័តិ8ខែមីនាតាមលោកអាន់វ៉ាបណ្ដាប្រ លាយគួរតែស្វែងយល់ពីអារម្មណ៍របស់ចិននិងទទួលស្គាល់ពីរបៀបដែលថ្នាក់ដឹកនាំចិនមើលឃើញថាការកានឡើងអតិពលយុធានិងការទូតន័យប្រទេសរបស់ពួកគេគឺជាកត្តាធម្មជាតិដែលតែងតែកើតឡើងនៅពេលប្រទេសមួយមានអំណាចសេដ្ឋកិច្ចនិងបច្ចេកវិទ្យារីចចម្រើនលោកអានវ៉ាបានកោះបញ្ជាក់ដូចនេះថានៅក្នុងកៅភ្នែករបស់ពួកគេរាល់សកម្មភាពគ្រប់គ្រងការរះឡើងរបស់ចិនទាំងយុធាសេដ្ឋកិច្ចនិងបច្ចេកវិទ្យាគឺមានតែធ្វើឲ្យពួកគេខឹងសម្បាឬយល់ថាខ្លួន រងភិបអយុធធម៌ប៉ុណ្ណោះក៏បញ្ជាក់ថាបាតាមលោកអាន់វ៉ៃអ៊ីប្រាហ៊ីមដែលបានចូលរួមក្នុងកិច្ចប្រជុំកម្ពុជាអេស៊ីនអូស្ត្រាលីបិទបញ្ចប់ទៅកាលពីថ្ងៃពុទ្ធកន្លងទៅនេះម៉ាឡេស៊ីនិងអូស្ត្រាលីមានភារកិច្ចជំរុញឲ្យចិននិងសារ៉ាត់អាមេរិករួមទាំងមហាអំណាចដទៃទៀតក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដើរតួនាទីប្រកបដឹកលក្ខណៈស្ថាបនាដើម្បីធ្វើសមាហរណកម្មសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការ